បងស្អីគេនៅចិត្តតែបងឯង អីគេអូយស្អីគេអូយឃើញហើយថាអាហ្នឹងនិយាយប៉ាថ្ងៃមុនតែចឹងដែរបងបងទៅទៅទៅអីគេទៅបុនគេគាត់ទៅអញ្ចឹងគាត់ដាក់អាពោះហ្នឹងនៅមុខឲ្យបងភ្ញាក់ចង់ងាប់ហើយពាក់ជាងពាក់ជាងកែងទៀតណាហើយឥឡូវមកទៀត OK បងប្អូនដើម្បីកុំឲ្យឈឺខ្នងបងប្អូនអាសាហាត់ណាភ្ញាក់ពីគេមកហាត់ឬក៏មុនចូលគេងកន្លះម៉ោង1ម៉ោងអីចឹងហាត់ទៅហាត់អាហ្នឹងដើម្បីឲ្យកុំឲ្យឈឺខ្នងនៅពេលដែលបងប្អូនសម្រួលឡើងឈឺខ្នងអឺយើងក៏គេលក់ស្រួលដែរអាហ្នឹងវាប៉ះពាល់ដូចគ្នាអញ្ចឹង OK បងប្អូនដាក់ជើងអញ្ចឹងមកដាក់ឲ្យបាន90ដឺក្រេហើយអាចុងជើងនេះយើងដាក់ឲ្យស្មើនឹងកម្រាលអញ្ចឹងមកហើយបន្ទាប់មកបងប្អូនអឺដំបូងបងប្អូនផើតពោះបានន័យថានេះពោះហ្នឹងចូលទៅខាងក្នុងណាខំទប់វាទប់វាបឺតវាចូលទៅខាងក្នុងហើយអឺបន្ទាប់មកយើងរៀងពេលយើងបឺតហ្នឹងខ្នងយើងវារៀងកោងអញ្ចឹងណា OK ខ្នងយើងរៀងកោងអញ្ចឹងហើយដល់ពេលយើងរាប់ពេលដកហើមចេញហើមចូលយើងរាប់ថាមួយអញ្ចឹងដកហើមចេញចូលហ្នឹងយើងរាប់ឲ្យបាន20ដងហើយអញ្ចឹងវាស្មើ20វិនាទីថាបឺតពោះហើយលេខដងហើម OK អាហ្នឹងបាន20ហើយយើងចាប់ដើមនេះវិញម្ដងសកត់ឲ្យចង្កេះហ្នឹងឲ្យចូលក្នុងវិញយើងពើងចង្កេះយើងណាឲ្យចូលក្នុងវិញអញ្ចឹងណាពេលយើងពើងចង្កេះឲ្យចូលក្នុងយើងងើបក្បាលនេះទៅទៅមុខបន្តិចទៅឲ្យត្រង់ក្បាលនេះសុំយកត្រង់ហើយគូតហ្នឹងកាច់ចង្កេះកាច់នៅកន្លែងចង្កេះហ្នឹងណា OK ធ្វើដូចគ្នាតែរាប់ដល់20ដូចគ្នាតោះមកយើងទៅអញ្ចឹងវិញម្ដងធ្វើទួនម្ដងអញ្ចឹងបងប្អូនធ្វើអញ្ចឹងអានេះមិញយើងរាប់20វិនាទីមែនទេហើយអានេះយើងរាប់20វិនាទីអញ្ចឹងបងប្អូនធ្វើឲ្យបាន5ដងអាពើពោះនេះធ្វើពោះកោងខ្នងនេះទពោះហ្នឹង20 20ដង្ហើមហើយធ្វើឲ្យបាន5ជុំហើយអានេះក៏អញ្ចឹងដែរអាចំតិតអូច្រឡំអឺនេះកាច់ចង្កេះហ្នឹងហើយហើយមុខយើងមើលទៅត្រង់ហ្នឹងអាហ្នឹងអឺរាប់ឲ្យបាន20វិនាទីដូចគ្នាហើយធ្វើឲ្យបាន5ជុំដូចគ្នា OK អាហ្នឹងតង់ទី1 OK ចូលក្បាច់ទីជាក្បាច់ដែលពិបាកហើយខ្ញុំធ្វើឲ្យបានដល់ក្រោមឯងបើបងប្អូនណាមានខ្លួនទន់ណាបងប្អូនធ្វើឲ្យដល់ក្រោមអឺជាពិសេសអ្នកដែលគាត់គាត់ហាត់ gymnastic គាត់ធ្វើបានតែខ្ញុំធ្វើអត់បានអញ្ចឹងយើងធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងធ្វើមិនឲ្យអានេះកាន់តែពើងហើយបងប្អូនធ្វើមិនមើលទៅលើហើយធ្វើមិនឲ្យរាប់បាន20សេកុងហើយធ្វើឲ្យបានអាហ្នឹងតែក៏3ជុំដែរព្រោះវាក្បាច់ពិបាកអញ្ចឹងធ្វើតែ3ជុំបានហើយទី3ទី3ធ្វើដូចមិញអញ្ចឹងតែគ្រាន់មិញយើងយើងលើកជង្គង់ឡើងអានេះយើងដាក់ជង្គង់ហើយនឹងជើងត្រង់អញ្ចឹងដាក់ទៅលើកម្រាហើយយើងដាក់ដៃយើងឲ្យស្មើនឹងខ្លួនយើងអញ្ចឹងមកហើយបន្ទាប់មកអត់ងើយអញ្ចឹងខ្លាំងពេកទេយើងនៅត្រង់អញ្ចឹងដូចគ្នាហើយយើងរាប់ដល់20ដូចគ្នា20បងប្អូនពេលបងប្អូនធ្វើអញ្ចឹងបងប្អូនមានអារម្មណ៍ថានេះវាចាក់ទៅនៅឡើងចង្កេះយើងហ្នឹងហ្មងណាអានេះអាទី4ហ្នឹងណាទី4ហ្នឹងអាអាទី1ទី2ទី3ហ្នឹងបងប្អូនធ្វើ5ជុំ20វិនាទី5ជុំតែអាក្បាច់នេះឲ្យធ្វើតែ3ជុំទេបងបងប្អូនដាក់ដៃមកអញ្ចឹងមកហើយងើពើងវាកាន់តែខ្ពស់កាន់តែល្អហើយចាប់គូដែរបងប្អូនចាប់គូដែរហើយខំពើងវាដើម្បីចូលចង្កេះដែរអានេះបានទាំងគូបានគូណែនស្អាតហើយចង្កេះបាត់ឈឺចង្កេះទៀត សូម្បីតែបងប្អូនពេលបងប្អូនហាត់យកគូតយកអីបងប្អូនចុងក្រោយអាហ្នឹងគេហៅថា plan ណាចុងក្រោយបងយកបងប្អូនយក plan ហ្នឹងណាដើម្បីឲ្យគូតណែនតែអឺមិនមែនធ្វើតែអញ្ចឹងណាដូចខ្ញុំនិយាយអញ្ចឹងត្រូវច្បាច់គូតចូលគ្នាខំប្រឹងច្បាច់គូតចូលគ្នាហើយដងហាមចេញចូល20វិនាទីហើយធ្វើឲ្យបាន3ជុំ OK ជាក្បាច់ដែលស្រួលជាងគេគឺបងប្អូនដូចខ្ញុំផុសខ្ញុំមានរូបថតខ្ញុំដែលខ្ញុំផុសដាក់ជើងលើជាងហ៎ហើយមានផលប្រយោជន៍អីអញ្ចឹងបងប្អូនទៅមើលនឹងការផលប្រយោជន៍របស់ខ្ញុំនៅរូបថតដែលខ្ញុំដាក់ជើងលើជាងហ្នឹងខ្ញុំដាក់ចំណងជើងថាលើកជើងលើកជើង5នាទីរាល់ថ្ងៃអញ្ចឹងក្បាច់នេះបន្ទាប់ពីចូលខ្នងនេះធ្វើឲ្យសម្រួលឲ្យខ្នងយើងត្រង់ឡើងវិញដែលយើងអាសាអង្គុយយូរអីពេកអញ្ចឹងទៅអឺអឺវាកោងវាអីអញ្ចឹងណាឈឺចង្កេះឈឺអីហើយនេះធ្វើឲ្យត្រង់អញ្ចឹងបងប្អូនកុំភ្លេចដាក់ខ្លួនឲ្យឲ្យឲ្យជាប់នឹងក្រមាហ្នឹងកុំឲ្យមានប្រហោងណាអត់ឲ្យមានប្រហោងទេតែមានប្រហោងឈឺចង្កេះហើយអញ្ចឹងបងប្អូនធ្វើម៉េចលើកជើងឲ្យត្រង់ហើយធ្វើម៉េចឲ្យមានអារម្មណ៍ថាខ្នងយើងហ្នឹងស្មើជាមួយនឹងកម្រាហើយហើយជើងយើងយើងដាក់អត់ចូលគ្នាអញ្ចឹងក៏បាននេះឃ្លាតគ្នាបន្តិចក៏បានដែរហើយហើយអាចុងជើងនេះដែរបងប្អូនដាក់អញ្ចេះដាក់អញ្ចេះក៏បានបងប្អូនដាក់អញ្ចេះក៏បាន OK ហើយក្បាច់ហ្នឹងតែ3ជុំឯងបងប្អូនប្រាប់រាប់20សេកុងដូចគ្នាហើយធ្វើឲ្យបាន3ដងដូចគ្នាអញ្ចឹងណាតែវិញធ្វើញ៉ាំបែរមុខទៅត្រង់អញ្ចឹងទៅហើយនឹងជាពិសេសបងប្អូនធ្វើដូចខ្ញុំនិយាយអញ្ចឹងមុនចូលគេងធ្វើគេងលក់ស្រួលតែក្បាច់ចុងក្រោយនេះក្បាច់តែស្រួលជាងគេជាជាក្បាច់របស់ yoga ហើយគេតែងតែយកអាហ្នឹងទៅអឺទៅហាត់នៅពេលមុនចូលគេងដើម្បីសម្រួលឲ្យការគេងវាសម្រួលទៅដល់ខ្នងអ្នកឈឺខ្នងផងនិងសម្រួលទៅដល់តាគៀកយើងអញ្ចឹងហើយសម្រាប់ស្ត្រីវាអុកម៉ូនរបស់ស្ត្រីណាអញ្ចឹងធ្វើអា system អុកម៉ូនរបស់ស្ត្រីហ្នឹងដែលបងប្អូនគាត់ដាក់ជើងមកអញ្ចឹងមកវាមានគាត់អញ្ចឹងហើយហើយដៃយើងសង្កត់លើអាហ្នឹងហើយអានេះយើងមកអញ្ចឹងហើយមុខយើងងាកមកតាមដៃហ្នឹងងាកប្រជ្រះជាមួយនឹងអាជើងនេះហើយអាហ្នឹងវាជួយដល់អុកម៉ូនស្ត្រីធ្វើឲ្យ system អាអុកម៉ូនហ្នឹងវាស្ងប់ស្ងាត់ពេលដែលអុកម៉ូនស្ងប់ស្ងាត់អញ្ចឹងធ្វើឲ្យយើងហ្នឹងសម្រួលនឹងការគេងកុំឲ្យយើងស្មុគស្មាញនឹងការគេងអីចឹងណាហើយអាក្បាច់ហ្នឹងដែរខ្ញុំមានក្បាច់ផ្សេងមួយទៀតដែលចូលគ្នា5 6សម្រាប់យូហ្គាមុនចូលគេងចាំពេលក្រោយខ្ញុំនឹងធ្វើវីដេអូពេលក្រោយបន្ទាប់មកបងប្អូនដូរជើងមកហើយធ្វើម៉េចណាអាចង្គង់នេះឲ្យឲ្យប៉ះនឹងដីប៉ះនឹងកម្រាហើយអាស្មាយើងនេះព្យាយាមឲ្យវាគៀកនឹងកម្រាហើយទៅល្អកាន់តែគៀកកាន់តែល្អអញ្ចឹងបងប្អូនរាប់ឲ្យបាន20សេកុងមកហើយធ្វើឲ្យបាន3ជុំដែរហើយក្បាច់ហ្នឹងដែរបងប្អូនអាចធ្វើក្បាច់មួយទៀតដូចគ្នាដោយដាក់ជើងកពត់គ្នាអញ្ចឹងណាដាក់ជើងកពត់គ្នាអញ្ចឹងក៏បានហើយបងប្អូនដាក់អញ្ចឹងមកដូចគ្នាអញ្ចឹងតែគ្រាន់មួយយើងដាក់ជើងកពត់មួយយើងដាក់ជើងមកជារៀងអញ្ចឹងបងប្អូនចូលចិត្តក្បាច់មួយណាបងប្អូនធ្វើមួយហ្នឹងតែធ្វើតម្រងដូចតែគ្នាហ្នឹងអាហ្នឹងវាដូចតែគ្នា OK បាច់គេហៅថាក្បាច់កដោបក្បាច់កដោបហ្នឹងជាក្បាច់ដែលខ្ញុំចូលចិត្តហើយខ្ញុំតែងតែធ្វើពេលខ្ញុំហាត់ប្រាណយកដៃយកខ្នងអីចឹងណាចុងក្រោយខ្ញុំតែងតែហ្នឹងព្រោះហ្នឹងវាស្រួលទៅលើខ្នងដៃជើងរបស់យើងមកយើងមកខាងក្រោយយើងទៅទាំងអស់ទៅចុងជើងដល់ដៃពេលវិញហាត់ខ្នងនិងដៃហើយបងប្អូនគួរតែធ្វើអញ្ចឹងខំធ្វើមិនលើកជើងឲ្យកាន់តែខ្ពស់កាន់ល្អជើងហើយក្បាលអីហ្នឹងហើយធ្វើមិនឲ្យវាចាក់ទៅនៅកន្លែងចង្កេះហើយអាហ្នឹងវាតាក់តងវាតាក់តងនឹងដៃខ្នងយើងចង្កេះ hamstring យើងអាផ្លូវក្រោយអីហ្នឹងឲ្យវារឹងមាំពូតអីហ្នឹងស្មាយើងណាតាក់តងទាំងអស់វាតាក់តងជាមួយគ្នាហើយក៏វាសម្រួលឲ្យបាត់ឈឺខ្នងអញ្ចឹងបងប្អូនធ្វើអញ្ចឹង20សកុងដូចគ្នាហើយធ្វើឲ្យបាន3ជុំធ្វើអញ្ចឹងហើយប្រើបាន20សកុងហើយបងប្អូនសម្រាប់មួយផ្លែអញ្ចឹងហ្នឹងបន្ទាប់មកបងប្អូនធ្វើអញ្ចឹងម្ដងទៀតធ្វើមិនឲ្យបាន3ដងដែលធ្វើហាត់សម្រាប់ស្ត្រីអុកមុនស្ត្រីធ្វើឲ្យអុកមុនហ្នឹងបធូរអារម្មណ៍ស្រួលហើយក៏តាក់ទងនឹងការគេងដែរខ្ញុំតែងតែតែងតែនាំនាំម្ហូបអាហារហើយនឹងការហាត់ដើម្បីកុំឲ្យឈឺឆ្អឹងខ្នងឈឺអីហើយនឹងញ៉ាំម្ហូបអាហារណាដែលពាក់ព័ន្ធនឹងការគេងព្រោះខ្ញុំគិតថាមនុស្សច្រើននេះអាចតែមានបញ្ហាគេងអញ្ចឹងខ្ញុំតែងតែផុសអំពីម្ហូបអាហារនិងការគេងហើយនឹងការហាត់សំខាន់ដែលដូចដែលខ្ញុំនិយាយអញ្ចឹងណាទី1សំខាន់បំផុតពីមុនខ្ញុំនិយាយថាម្ហូបប៉ុន្តែអ្វីដែលសំខាន់បំផុតគឺគេងទី2ញ៉ាំទី3ទៅហាត់មកកុំយកទី3ទៅទៅទៅមុនគេចាតែអូបានតែហាត់ហើយញ៉ាំឲ្យអស់ដៃឬក៏បានហាត់ហើយអត់គេងក៏បានដើរលេងអីណាគេងប៉ុន្មានម៉ោងក៏បានអត់ទេខុសខុសក្បួនហើយ OK អញ្ចឹងលើកក្រោយខ្ញុំនឹងចេញវីដេអូថ្មីទៀត។